បាទសួស្តីបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមុនខ្ញុំបានធ្វើការបកស្រាយជូនបងប្អូនអំពីពាក្យថាផលប្រយោជន៍ជាតិតើផលប្រយោជន៍ជាតិមានអ្វីខ្លះហើយនឹងតើប្រទេសនីមួយនីមួយការពារអភិវឌ្ឍនិងពង្រីកនូវផលប្រយោជន៍ជាតិយ៉ាងដូចម្តេចខ្ញុំក៏សូមរំលឹកនិងសង្ខេបជូនឡើងវិញថានៅក្នុងទំនាក់ទំនងអន្តរជាតិប្រទេសជាតិឬក៏រដ្ឋត្រូវបានគេចាត់ទុកថាគឺជាតួអង្គដ៏សំខាន់បំផុតនៅក្នុងទំនាក់ទំនងអន្តរជាតិដែលគោលដៅគោលបំណងរបស់រដ្ឋគឺត្រូវការពារអភិវឌ្ឍហើយនិងពង្រីកនូវផលប្រយោជន៍ជាតិឲ្យបានច្រើនជាអតិបរមាតាមដែលអាចធ្វើទៅបានដែលជាទូទៅនៅក្នុងទំនាក់ទំនងអន្តរជាតិគឺគេអនុវត្តតាមកម្រិតនឹងទស្សនៈនេះដែលការអនុវត្តនេះគឺនាំឲ្យមានការប្រកួតប្រជែងកើតឡើងយ៉ាងខ្លាំងនៅក្នុងចំណោមបណ្ដាប្រទេសផ្សេងផ្សេងហេតុនេះហើយនៅក្នុងដំណើរការនៃការការពារអភិវឌ្ឍហើយនឹងពង្រីកនូវផលប្រយោជន៍ជាតិជំរុញឲ្យតម្រូវឲ្យប្រទេសនីមួយៗត្រូវខិតខំប្រឹងប្រែងតស៊ូជំនះគ្រប់ឧបសគ្គហើយនឹងត្រូវមានភាពឆ្លាតវៃនៅក្នុងដំណើរការនៃការការពារអភិវឌ្ឍនិងពង្រីកនូវផលប្រយោជន៍ជាតិខ្ញុំសូមបញ្ជាក់ថាការលើកឡើងនេះគ្រាន់តែជាទស្សនៈហើយនឹងការសិក្សារបស់ខ្ញុំតែប៉ុណ្ណោះមួយទៀតខ្ញុំក៏មិនមែនជាអ្នកប្រាជ្ញជាអ្នកចេះដឹងដែលមានន័យថារាល់ទស្សនៈនិងគំនិតរបស់ខ្ញុំសុទ្ធតែត្រឹមត្រូវនោះទេការលើកឡើងនេះគ្រាន់តែជាការរួមចំណែកបង្ហាញការយល់ដឹងរបស់ខ្លួនជូនចំពោះបងប្អូនអ្នកសិក្សាដើម្បីបានជាគំនិតនិងគតិពិចារណាបន្ថែមតែប៉ុណ្ណោះរឿងសំខាន់ទី4នាពេលបច្ចុប្បន្នរបស់កម្ពុជាហើយនឹងកម្រងទៅថ្ងៃអនាគតទី1គឺប្រេងជីហ្វូណងទី2បឹងទន្លេសាបទី3ទន្លេមេគង្គទី4ហេដ្ឋារចនាសម្ព័ន្ធនិងប្រព័ន្ធធារាសាស្ត្រទី1គឺប្រេងជីហ្វូណងដេជោតើអ្វីទៅជាប្រេងជីហ្វូណងដេជោយើងមើលឃើញចលនា2នៅពេលដែលកម្រងប្រេងជីហ្វូណងដេជោត្រូវបានប្រកាសឡើងទី1គឺជាចលនាជាតិដ៏ផុសផុលនៅក្នុងចំណោមប្រជាជនខ្មែរនិងមន្ត្រីរាជការនិងអ្នកនយោបាយទាំងក្នុងនិងក្រៅប្រទេសគាំទ្រគម្រោងប្រជាភូណនដេជោទន្ទឹមនឹងក៏មានការលើកឡើងអំពីកង្វល់ការលើកឡើងពីការព្រួយបារម្ភរបស់ប្រជាពលរដ្ឋឬក៏អ្នកវិភាគមួយចំនួនទាំងក្នុងប្រទេសនិងក្រៅប្រទេសទន្ទឹមនឹងទី2យើងក៏ឃើញមានការជំទាស់ពីប្រទេសវៀតណាមដែលលើកឡើងថាគម្រោងប្រជាភូណនដេជោនេះនឹងធ្វើឲ្យប៉ះពាល់ទៅដល់លំហូរទឹកទន្លេមេគង្គជាការឆ្លើយតបកម្ពុជាបានឲ្យអ្នកជំនាញរបស់ខ្លួនបង្ហាញអំពីលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់ខ្លួនទៅកាន់ភាគីវៀតណាមក៏ដូចជាភាគីអន្តរជាតិក៏ដូចជាប្រជាពលរដ្ឋកម្ពុជាបន្ទាប់មកកម្ពុជាបានបង្ហាញការប្តេជ្ញាចិត្តថាកម្ពុជានឹងកសាងប្រជាភូណនដេជោនេះឲ្យបានបន្ទាប់មកយើងក៏ឃើញមានបញ្ហាមួយចំនួននៅកម្ពុជាដែលក្នុងនោះរួមទាំងបញ្ហាទាក់ទងនឹងតំបន់អភិវឌ្ឍន៍ត្រីកោណឬក៏យើងហៅកាត់ថា CLV ផងដែរប៉ុន្តែខ្ញុំមិនធ្វើការបកស្រាយទាក់ទងទៅនឹងកម្រោអភិវឌ្ឍន៍ត្រីកោណនៅក្នុងវីដេអូនេះទេខ្ញុំសូមផ្ដោតសំខាន់ទៅលើបញ្ហាទាំង4នេះវិញទី1តើកម្ពុជាកសាងប្រេងជីកហ្វូណនដេជោដើម្បីអ្វីដើម្បីឆ្លើយទៅនឹងសំណួរនេះយើងត្រូវឆ្លើយថាតើកម្ពុជាចង់បានអ្វីតើកម្ពុជាមានឧបសគ្គអ្វីខ្លះនាពេលបច្ចុប្បន្នចំពោះខ្ញុំខ្ញុំសូមលើកឡើងអំពីទស្សនៈ4យ៉ាងទី1កម្ពុជាត្រូវការការរៀបចំរើផ្នែកសេដ្ឋកិច្ចគឺជាកត្តាចាំបាច់បំផុត
នៅក្នុងផលប្រយោជន៍ជាតិសេដ្ឋកិច្ចគឺជាកត្តាមួយដ៏សំខាន់ដែលមានន័យថាសេដ្ឋកិច្ចខ្លាំងអាចធ្វើឲ្យវិស័យផ្សេងផ្សេងខ្លាំងសេដ្ឋកិច្ចខ្លាំងមានលុយគ្រប់គ្រាន់សម្រាប់ពង្រឹងវិស័យការពារជាតិនិងសន្តិសុខសេដ្ឋកិច្ចខ្លាំងអាចធ្វើឲ្យរដ្ឋមានលុយគ្រប់គ្រាន់ដើម្បីយកទៅវិនិយោគនៅក្នុងវិស័យអប់រំនិងយកទៅវិនិយោគនៅក្នុងវិស័យសុខាភិបាលហើយនិងរចនាសម្ព័ន្ធផ្សេងផ្សេងបើយើងសិក្សានៅក្នុងប្រវត្តិសាស្ត្រកម្ពុជាយើងឃើញថានៅសម័យអង្គរសេដ្ឋកិច្ចកម្ពុជាខ្លាំងសេដ្ឋកិច្ចកម្ពុជារឹងមាំដោយសារតែកម្ពុជាមានប្រព័ន្ធធារាសាស្ត្រមានទឹកមានផ្លូវដឹកជញ្ជូនខ្លាំងគ្រប់គ្រាន់នៅសម័យហ្វូណនដោយសារតែកម្ពុជាមានមធ្យោបាយមានផែមានកំពង់ផែអន្តរជាតិសម្រាប់ពាណិជ្ជកម្មហើយនឹងការជួញដូរហើយជាពិសេសគឺតំបន់ទឹកទាំងអស់នោះក៏បម្រើដល់ផលប្រយោជន៍ខាងផ្នែកកសិកម្មដ៏មហាសាលសម្រាប់កម្ពុជាបើយើងសម្លឹងមើលទៅប្រទេសជិតយើងប្រទេសសិង្ហបុរីនៅពេលដែលសិង្ហបុរីចាប់ដើមកកើតឡើងជារដ្ឋឯករាជ្យលីខ្វាន់យូមើលឃើញថាចំណុចសំខាន់ចំណុចដំបូងរបស់សិង្ហបុរីគឺត្រូវរស់ជាមុនពីព្រោះតែសិង្ហបុរីក្រោយពេលដែលទទួលបានឯករាជ្យបដិសេធជារដ្ឋឯករាជ្យសិង្ហបុរីជួបប្រទះនូវបញ្ហាជាច្រើនទី1គឺភាពចម្រុះនៃជាតិសាសន៍មានចិនមានឥណ្ឌាមានម៉ាឡេហើយមានជាតិសាសន៍ចម្រុះផ្សេងផ្សេងមកពីអារ៉ាប់ទន្ទឹមនឹងសិង្ហបុរីគឺស្ថិតនៅក្នុងសង្គ្រាមប្រជាដែលមានន័យថានយោបាយផ្ទៃក្នុងរបស់សិង្ហបុរីគឺត្រូវបែងចែករវាងក្រមអ្នកប្រជាធិបតេយ្យហើយក្រមកុម្មុយនីសលីខ្វាន់យូមិនឃើញថាដើម្បីឲ្យសិង្ហបុរីហើយឈានទៅរកភាពខ្លាំងក្លានៅក្នុងថ្ងៃអនាគតគឺលោកប្រាតែសង្គពូមានសេដ្ឋកិច្ចខ្លាំងជាងមុនដូចគ្នានេះដែរប្រទេសចិនក្រោមការដឹកនាំរបស់លោកតេងសឿពេញបានលើកឃើញថាចិនគឺស្ថិតនៅក្នុងចន្លោះមហាអំណាចទាំងពីរគឺសហភាពសូវៀតនិងសហរដ្ឋអាមេរិកដើម្បីឲ្យចិនមានមុខមាត់មានតម្លៃនិងឈានទៅរកភាពខ្លាំងដូចមហាអំណាចទាំងពីរនេះលោកប្រាតែចិនមានសេដ្ឋកិច្ចរឹងមាំហើយនេះហើយតេងសឿពេញបដិបត្តិទៅលើការប្រវត្តិសេដ្ឋកិច្ចគឺជាគោលការណ៍ចម្បងនៅកម្ពុជាវិញយើងក៏បានឃើញអតីតប្រមុខរដ្ឋាភិបាលសម្ដេចអគ្គសនាមហាបតីតេជោបានលើកឡើងអំពីផលប្រយោជន៍ជាច្រើនទាក់ទងទៅនឹងសេដ្ឋកិច្ចយ៉ាងទៀតអេដមសុនចន្ទថុលក៏បានលើកឡើងអំពីផលប្រយោជន៍ដ៏មហាសាលទាក់ទងទៅនឹងសេដ្ឋកិច្ចគឺទាក់ទងទៅនឹងការដឹកជញ្ជូនទាក់ទងទៅនឹងការចំណេញថ្លៃនៃការដឹកជញ្ជូនចំណេញពេលវេលាហើយជាពិសេសគឺអាចអនុញ្ញាតឲ្យប្រជាពលរដ្ឋបង្កបង្កើនផលនៅក្នុងតំបន់ជុំវិញប្រជាជនភូណនដែលចូលបន្ថែមលើនេះក៏អាចទប់ស្កាត់នៅទឹកចំនួនហើយនឹងគ្រោះរាំងស្ងួតហើយប្រជាជននេះក៏ជាប្រភពទឹកដ៏សំខាន់សម្រាប់គ្រប់គ្រងវិស័យកសិកម្មឧស្សាហកម្មនិងពាណិជ្ជកម្មទី2កម្ពុជាចង់មានផ្លូវទឹកដាក់ជញ្ជូនទំនិញជារបស់ខ្លួនបងប្អូននឹងថាកម្ពុជាបងប្អូនចង់ឲ្យកម្ពុជាខ្លាំងចង់ឲ្យកម្ពុជាមានមុខមាត់ក៏ប៉ុន្តែនាពេលបច្ចុប្បន្នកម្ពុជាត្រូវការពឹងផ្លូវវៀតណាមដើម្បីដឹកទំនិញកម្ពុជាត្រូវការសុំកិច្ចព្រមព្រៀងកម្ពុជាត្រូវការសុំការធានាពីវៀតណាមទៅលើការដឹកជញ្ជូនរបស់ខ្លួនហេតុនេះដរាបណាកម្ពុជានៅតែពឹងផ្អែកទៅលើបរទេសកម្ពុជានៅតែពឹងលើផ្លូវបរទេសសម្រាប់ដើរកម្ពុជាមិនអាចក្លាយទៅជាប្រទេសខ្លាំងបានទេហេតុនេះកម្ពុជាត្រូវតែមានអ្វីដែលជារបស់ខ្លួនគ្រប់គ្រងដោយខ្លួនឯងចាត់ចែងដោយខ្លួនឯងនិងកំណត់ដោយខ្លួនឯងនេះគឺជាស្វ័យភាពនៅក្នុងការដឹកទំនិញស្វ័យភាពនៅក្នុងការដឹកទំនិញគឺជាកត្តាសំខាន់បំផុត
បើយើងសម្លឹងមើលនៅក្នុងភូមិសាស្ត្រនៅក្នុងប្រវត្តិសាស្ត្រក៏ដូចជាភូមិសាស្ត្រនយោបាយពិភពលោកយើងឃើញថាសិង្ហបុរីផ្នែកមួយនៃការរីកចម្រើនភាពខ្លាំងរបស់សិង្ហបុរីគឺសិង្ហបុរីមានកម្ពស់ផែនតំបន់អន្តរជាតិឆ្លងកាត់ភាពខ្លាំងមួយរបស់អ៊ីស៊ីមនោះគឺប្រជាជីអានដែលផ្ដល់អនុភាពផ្ដល់ផលប្រយោជន៍សេដ្ឋកិច្ចហើយនឹងភូមិសាស្ត្រនយោបាយមានតម្លៃមហាសាលសម្រាប់ប្រទេសអ៊ីស៊ីមនោះគឺតាមរយៈប្រជាជីអាននេះគឺជាកត្តាសំខាន់សម្រាប់ប្រទេសជាតិនីមួយៗគឺត្រូវមានផ្លូវដាក់ទំនិញនៃខ្លួនឯងហើយបងប្អូនសិក្សាបន្តទៅទៀតសម្រួលសួរថាហេតុអីបានចិនលៀនពេលនេះมันអាចក្លាយទៅជាមហាអំណាចដែលលេចធ្លោជាងសហរដ្ឋអាមេរិកពីព្រោះតែចិនខ្លួនឯងក៏មានបញ្ហាប្រឈមទាក់ទងទៅនឹងការដាក់ទំនិញដែលផ្លូវដាក់ទំនិញរបស់ចិនត្រូវឆ្លងកាត់សម្បត្តិអន្តរជាតិដែលផ្លូវទាំងនោះគឺភាគច្រើនគឺស្ថិតនៅក្រោមសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកប្រសិនបើចិនសហរដ្ឋអាមេរិកមានបញ្ហាកើតឡើងនោះអាមេរិកនឹងបាត់ផ្លូវដាក់ទំនិញរបស់ចិនទំនិញសេវាកម្មរបស់ចិនឧស្សាហកម្មរបស់ចិនត្រូវរាំងស្ទះត្រូវជួបបញ្ហាភ្លៀងហើយនេះហើយផ្លូវដាក់ទំនិញផ្លូវទឹកគឺជាកត្តាសំខាន់ណាស់ជាផ្នែកយុទ្ធសាស្ត្រផងហើយក៏ជាផ្នែកសេដ្ឋកិច្ចផងហើយក៏ជាផ្នែកភូមិសាស្ត្រនយោបាយដ៏សំខាន់ផងសម្រាប់ប្រទេសជាតិនីមួយៗទី3កម្ពុជាត្រូវការអធិបតេយ្យភាពនិងឯករាជ្យភាពផ្នែកនយោបាយខ្ញុំមិនលើកស៊ីជម្រៅទេទាក់ទងទៅនឹងបញ្ហានេះក៏ប៉ុន្តែដូចខ្ញុំបានលើកឡើងថាកម្ពុជាបងប្អូនចាំឲ្យកម្ពុជាខ្លាំងបងប្អូនស្រឡាញ់កម្ពុជាបងប្អូនចង់មើលឃើញកម្ពុជាមានមុខមាត់និងអនាគតរុងរឿងដោយបណ្ដាប្រទេសផ្សេងផ្សេងបងប្អូនត្រូវតែកម្ពុជាត្រូវតែមានភាពឯករាជ្យទាក់ទងនឹងការដឹកជញ្ជូននិងផ្លូវដឹកទំនិញរបស់ខ្លួនដោយមិនពឹងផ្អែកទៅលើបរទេសទី4កម្ពុជាចង់ប្រកួតប្រជែងទាក់ទាញការវិនិយោគដោយផ្ទាល់ពីបរទេសជាទូទៅគ្រប់ប្រទេសដែលមានប្រៃជីឬក៏មានស្ទឹងមានទន្លេគេច្រើនតែអនុវត្តអភិវឌ្ឍតំបន់ទាំងអស់នោះឲ្យក្លាយទៅជាតំបន់សេដ្ឋកិច្ចពិសេសឧទាហរណ៍ចិនយកតំបន់ដែលជាប់ជុំវិញទន្លេយ៉ាងសេឲ្យក្លាយទៅជាតំបន់សេដ្ឋកិច្ចពិសេសឲ្យក្លាយទៅជាតំបន់ដែលមានការអភិវឌ្ឍរីកចម្រើនជឿនលឿនឲ្យក្លាយទៅជាតំបន់ទេសចរឲ្យក្លាយទៅជាតំបន់វប្បធម៌ឲ្យក្លាយទៅជាតំបន់ប្រវត្តិសាស្ត្រដ៏ទាក់ទាញជាពិសេសគឺទាក់ទាញការវិនិយោគបរទេសពីព្រោះតែទឹកគឺជាប្រភពនៃការផ្គត់ផ្គង់វិស័យផ្សេងផ្សេងទឹកក៏ជាប្រភពនៃការដឹកជញ្ជូនទឹកក៏ជាប្រភពនៃឧស្សាហកម្មពាណិជ្ជកម្មផងដែរទី2បឹងទន្លេសាបតើបឹងទន្លេសាបគឺជាអ្វីសម្រាប់កម្ពុជានេះគឺជាបញ្ហាដ៏សំខាន់បងប្អូនសម្លឹងមើលផែនទីបឹងទន្លេសាបគឺជាបឹងមួយដ៏ធំនៅក្នុងកម្ពុជាហើយក៏ជាបឹងដ៏ធំបំផុតនៅក្នុងអាស៊ីផងដែរដែលបឹងទន្លេសាបគឺមានខេត្តមួយចំនួនព័ទ្ធជុំវិញនេះគឺជាសក្តានុពលដ៏សំខាន់ខ្ញុំសូមលើកឡើងនៅកម្រិតមួយចំនួនដូចខាងក្រោមតើបឹងទន្លេសាបគឺជាអ្វីសម្រាប់កម្ពុជាហើយតើកម្ពុជាត្រូវធ្វើអ្វីអ្នកប្រាជ្ញខ្មែរមួយរូបគឺបណ្ឌិតប៉ាក់ខាត់ព្រះមហាវីរ្យបណ្ឌិតប៉ាក់ខាត់បានចាត់ទុកបឹងទន្លេសាបគឺជាទឹកដោះម្ដាយកូនដែលកើតមកត្រូវមានទឹកដោះម្ដាយទៅអាចរស់បន្ថែមលើនេះលោកក៏បានលើកឡើងផងដែរថាបរទេសដែលអាចខ្លាយទៅជាអ្នកមានគឺមកនៅបឹងទន្លេសាបប្រមូលភពផលនៅក្នុងបឹងទន្លេសាបលោកឲ្យខ្មែរហើយខ្លាយទៅជាអ្នកមានហើយនេះតើបឹងទន្លេសាបគឺជាអ្វីសម្រាប់កម្ពុជា
នេះគឺជាចំណុចសំខាន់មួយដែលយើងត្រូវស្វែងយល់នៅក្នុងប្រវត្តិសាស្ត្របឹងទន្លេសាបគឺជាប្រភពនៃការផ្គត់ផ្គង់ស្បៀងត្រីហើយក៏ជាប្រភពនៃការផ្គត់ផ្គង់ទឹកហើយក៏ជាចរន្តទឹកដែលត្រូវបង្ហូរចេញពីរាជធានីអង្គរបឹងទន្លេសាបក៏ជាតំបន់យុទ្ធសាស្ត្រនៃការប្រយុទ្ធរវាងកងទ័ពខ្មែរដើម្បីរំដោះទឹកដីផងដែរហើយនេះខ្ញុំសូមលើកឡើងថាតើបឹងទន្លេសាបជាអ្វីយើងត្រូវធ្វើអ្វីទីមួយទប់ស្កាត់នៃសារខុសច្បាប់បណ្ដាការពៀនប្រៃលិចទឹកការពៀនប្រៃសម្រាប់ត្រីពងនេះប្រសិនបើជាយើងមើលឃើញថាបឹងទន្លេសាបគឺជាឆ្នាំបាយឬក៏បឹងទន្លេសាបគឺជាប្រភពនៃការផ្គត់ផ្គង់ត្រីសម្រាប់ប្រជាពលរដ្ឋខ្មែរទី2បើយើងសម្លឹងមើលឲ្យធំឆ្ងាយលើពីនោះយើងមើលឃើញសក្តានុពលដ៏ធំធេងរបស់បឹងទន្លេសាបគឺត្រូវធ្វើការស្ដារការសម្អាតហើយនិងការអភិវឌ្ឍបឹងទន្លេសាបឲ្យខ្លាយទៅជាតំបន់ទេសចរដ៏ស្រស់ស្អាតហើយនឹងជាតំបន់ទេសចរទឹកសាបនិងជីវៈចម្រុះនៅក្នុងបឹងទន្លេសាបបន្ថែមលើពីនេះនៅពេលដែលកម្ពុជាស្ដារកម្ពុជាមានលទ្ធភាពគ្រប់គ្រាន់ខ្ញុំយល់ថាកម្ពុជាអាចកសាងស្ពានសម្រាប់ឆ្លងបឹងទន្លេសាបពីម្ខាងទៅម្ខាងហើយកម្ពុជាក៏អាចកសាងនៅផ្ទាំងកញ្ចក់សម្រាប់ទស្សនាជីវៈចម្រុះនៅក្នុងបឹងទន្លេសាបផងដែរនេះគឺអ្វីដែលកម្ពុជាអាចធ្វើបានហើយអភិវឌ្ឍតំបន់នឹងឲ្យខ្លាយទៅជាតំបន់សក្តានុពលដ៏ខ្លាំងសម្រាប់កម្ពុជាហើយលើពីនេះទៀតបឹងទន្លេសាបមិនត្រឹមតែជាប្រភពត្រីមិនត្រឹមតែជាប្រភពសក្តានុពលសម្រាប់ការអភិវឌ្ឍទៀតទីទេសចរទេហើយបឹងទន្លេសាបក៏ជាប្រភពដ៏សំខាន់សម្រាប់ការកសាងកំពង់ផែនការដឹកជញ្ជូនរបស់កម្ពុជាពីព្រោះបឹងទន្លេសាបគឺស្ថិតនៅភាគពីយកនៃប្រទេសកម្ពុជាភ្ជាប់ជាមួយខេត្តចំនួន5របស់កម្ពុជាដែលមានន័យថាបណ្ដាខេត្តទាំងអស់នោះអាចផលិតហើយអាចដឹកជញ្ជូនទំនិញរបស់ខ្លួនចូលមកបឹងទន្លេសាបហើយដឹកតាមផ្លូវទឹកចេញពីបឹងទន្លេសាបភ្ជាប់ទៅនឹងកំពង់ផែដែលកម្ពុជាមានស្រាប់គឺតំបន់សេដ្ឋកិច្ចពិសេសនៅភ្នំពេញហើយរុញទៅតាមតំបន់ប្រៃជីហ្វូណនឯចូលដែលយើងមានស្រាប់ហើយទៅកាន់សម្បត្តិអន្តរជាតិដែលតាមទស្សនៈរបស់រដ្ឋាភិបាលគឺភ្ជាប់សម្បត្តិទៅនឹងទំនិញជាប់ប្រែកជីកទៅនឹងសម្បត្តិនេះគឺជាចំណុចសក្តានុពលដែលសំខាន់ដែលជួយធ្វើឲ្យការដឹកជញ្ជូនរបស់កម្ពុជាមានភាពល្អប្រសើរយ៉ាងខ្លាំងទី3គឺទន្លេមេគង្គតើទន្លេមេគង្គគឺជាអ្វីសម្រាប់កម្ពុជាបើបងប្អូនសម្លឹងមើលផែនទីរបស់កម្ពុជាយើងឃើញសក្តានុពលផ្លូវទឹកដ៏សំខាន់នោះគឺបឹងទន្លេសាបហើយនឹងទន្លេមេគង្គកម្ពុជាទន្លេមេគង្គរបស់កម្ពុជានិងទន្លេសាបរបស់កម្ពុជាត្រូវឆ្លងកាត់កម្ពុជាក្រោមការដឹកជញ្ជូនគឺត្រូវឆ្លងកាត់ប្រទេសវៀតណាមហើយនេះហើយនៅពេលដែលយើងមានប្រៃជីកហ្វូណនដែលចូលយើងវាយើងនឹងធ្វើឲ្យចរន្តនៃការដឹកជញ្ជូននេះភ្ជាប់ជាមួយគ្នាហើយវាស្ថិតនៅក្រោមការគ្រប់គ្រងរបស់កម្ពុជាមានឯករាជ្យភាពនិងអធិបតេយ្យភាពផ្នែកដឹកជញ្ជូនដែលខ្លួនឯងនោះមានន័យថារាល់ទំនិញឬក៏រាល់ផលិតផលដែលមាននៅក្នុងបណ្ដាខេត្តដែលជាប់នៅក្នុងបឹងទន្លេសាបយើងអាចដឹកជញ្ជូនមកកាត់បឹងទន្លេសាបហើយដឹកតាមផ្លូវទឹកពីបឹងទន្លេសាបចូលមកកំពង់ផែស្វាយ័តភ្នំពេញហើយបន្តដឹកជញ្ជូនតាមប្រៃជីកហ្វូណនដែលចូលទៅកាន់សមុទ្រអន្តរជាតិហើយរាល់ទំនិញដែលនៅក្នុងបណ្ដាខេត្តឬក៏ផលិតផលដែលមាននៅក្នុងបណ្ដាខេត្តដូចជាព្រៃវិហារស្ទឹងត្រែងត្រចះកំពង់ចាមដែលជាប់នៅក្នុងទន្លេមេគង្គយើងអាចដឹកជញ្ជូនតាមផ្លូវទឹកចូលមកតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញ
ហើយបន្តដល់ជញ្ជូនតាមព្រៃជេកព្រៃជេកហ្វូណនឲ្យចូលហើយទៅកាន់កំពង់ផែអន្តរជាតិនេះគឺជាយុទ្ធសាស្ត្រដ៏សំខាន់សម្រាប់ការអភិវឌ្ឍប្រទេសកម្ពុជាខ្ញុំសូមលើកឡើងទស្សនៈមួយចំនួនទាក់ទងនឹងទន្លេមេគង្គតើទន្លេមេគង្គជាអ្វីសម្រាប់យើងហើយយើងត្រូវធ្វើអ្វីទន្លេមេគង្គគឺជាសរសៃឈាមដែលឆ្លងកាត់និងតភ្ជាប់ខេត្តនានារបស់កម្ពុជាដូចខ្ញុំបានលើកឡើងថាតំបន់ដែលជាប់នៅក្នុងទន្លេសមុទ្រឬក៏តំបន់ដែលមានព្រៃតំបន់ទាំងអស់នោះគឺជាតំបន់សក្តានុពលខ្លាំងសម្រាប់ការអភិវឌ្ឍដែលជាទូទៅប្រទេសនានានឹងចាត់ទុកតំបន់សក្តានុពលទាំងអស់នេះថាជាតំបន់សេដ្ឋកិច្ចពិសេសពីព្រោះទឹកគឺជាប្រភពនៃការផ្គត់ផ្គង់សម្រាប់ការផលិតហើយនឹងការបង្កើនផលទាំងកសិកម្មឧស្សាហកម្មហើយនឹងការផលិតនៅវិស័យផ្សេងផ្សេងទៀតជាច្រើនបែបច្រើនយ៉ាងហើយទឹកក៏ជាប្រភពនៃទេសចរជាប្រភពសំខាន់ផ្សេងផ្សេងជាពិសេសគឺជាប្រភពនៃការដឹកជញ្ជូនទី2គឺជាផ្លូវទឹកដ៏សំខាន់មួយទៀតសម្រាប់ការដឹកទំនិញរបស់កម្ពុជាដូចខ្ញុំបានលើកឡើងគឺសម្រាប់ខេត្តដូចជាព្រះវិហារស្ទឹងត្រែងក្រចេះកំពង់ចាមតំបន់ដែលជាប់ទន្លេមេគង្គអាចដឹកជញ្ជូនទំនិញឬក៏ដឹកជញ្ជូននូវផលិតផលដែលផលិតបានចូលទៅតំបន់សេដ្ឋកិច្ចពិសេសកំពង់ផែភ្នំពេញហើយតភ្ជាប់ទឹកតាមព្រែកជីហ្វូណនដែលចូលឆ្លងកាត់ទៅកាន់សមុទ្រអន្តរជាតិនេះគឺជាកត្តាដ៏សំខាន់សម្រាប់កម្ពុជាហើយទន្លេមេគង្គគឺជាតំបន់ទេសចរហើយក៏ជាតំបន់រក្សាទុកនៅជីវៈចម្រុះផងដែរបន្ថែមលើនេះបើយើងក្រឡេកទៅមើលក្នុងប្រវត្តិសាស្ត្រខាងដើមបន្តិចតំបន់ទន្លេមេគង្គក៏ជាតំបន់មួយដែលជាពិសេសគឺជាតំបន់មួយនៅក្នុងសម័យសង្គ្រាមរវាងលន់ដុលហើយនិងកងទ័ពវៀតកុងគឺកងទ័ពវៀតកុងច្រើនលាក់ខ្លួនពូនអាត្មានៅក្នុងតាមបណ្ដាតំបន់ទន្លេមេគង្គទាំងផ្នែកខាងលើហើយនិងផ្នែកខាងក្រោមទី4គឺជាប្រភពទឹកសម្រាប់ជំរុញកម្លាំងសេដ្ឋកិច្ចនិងបង្កបង្កើនផលទី5ជាតំបន់ដែលតភ្ជាប់ពីតំបន់បណ្ដាខេត្តនានាមកភ្ជាប់នឹងសេដ្ឋកិច្ចពិសេសរបស់កម្ពុជាហើយទន្លេមេគង្គនឹងរឹតតែសំខាន់នឹងរឹតតែមានតម្លៃសម្រាប់កម្ពុជារឹតតែខ្លាំងនាពេលអនាគតជាពិសេសគឺនៅពេលដែលការដឹកជញ្ជូនផ្លូវទឹកមានការកើនឡើងកម្លាំងសេដ្ឋកិច្ចរបស់កម្ពុជារឹតតែកើនឡើងនឹងធ្វើឲ្យទន្លេមេគង្គរឹតតែមានសក្តានុពលសម្រាប់កម្ពុជាទី4គឺហេដ្ឋារចនាសម្ព័ន្ធនិងប្រព័ន្ធធារាសាស្ត្រនេះគឺជាអ្វីដែលខ្ញុំឃើញអំពីផែនការឬក៏គោលការណ៍របស់រដ្ឋាភិបាលគឺកម្ពុជាត្រូវមានផ្លូវលម្អលឿនតភ្ជាប់ពេលបណ្ដាតំបន់ផ្សេងផ្សេងពីខេត្តផ្សេងផ្សេងនៃប្រជាធិបតេយ្យកម្ពុជានេះរយៈពេលជាង30ឆ្នាំមកនេះកម្ពុជាមានផ្លូវលម្អលឿនតែមួយប៉ុណ្ណោះគឺភ្នំពេញទៅខេត្តព្រះសីហនុតែប៉ុន្តែនេះរយៈពេល10ទៅ20ឆ្នាំខាងមុខនេះកម្ពុជាមានកម្រោងតបជួបផ្លូវលម្អលឿនឲ្យបានទូទាំងប្រទេសកម្ពុជាដើម្បីជំរុញកំណើនសេដ្ឋកិច្ចនិងការរីកចម្រើនតើដើម្បីអ្វីគឺត្រូវតោះជាប់នឹងធ្វើឲ្យមានភាពងាយស្រួលសម្រាប់ការធ្វើដំណើរជំរុញទេសចរទាំងក្នុងនិងក្រៅប្រទេសពីព្រោះប្រសិនបើជាពិបាកនៅក្នុងការធ្វើដំណើរប្រើពេលវេលាយូរនោះការធ្វើដំណើរទស្សនកិច្ចក៏ធ្លាក់ចុះផងដែរទី3ជំរុញនឹងទាក់ទាញការវិនិយោគពីព្រោះមានភាពងាយស្រួលនៅក្នុងការដឹកទំនិញពីព្រោះធ្វើឲ្យជំរុញកំណើនទេសចរកើនឡើងការវិនិយោគក៏កើនឡើងហើយនឹងទី4ងាយស្រួលក្នុងការដឹកជញ្ជូនផ្លូវគោកផងដែរតើកម្ពុជាត្រូវធ្វើអ្វីបន្តទៀតដើម្បីឲ្យកម្ពុជាក្លាយទៅជាប្រទេសដែលមានដោយការក្រុងទុករបស់ខ្លួន
ខ្ញុំសូមលើកឡើងចំណុច2នៅក្នុងទីនេះទី1គឺកម្ពុជាត្រូវលុបបំបាត់អំពើពុករលួយឲ្យបានការសិក្សារបស់ធនាគារពិភពលោកបានឃើញថាប្រទេសដែលលុបបំបាត់អំពើពុករលួយប្រទេសដែលមាននីតិរដ្ឋពេញលេញប្រទេសនោះនឹងទាក់ទាញនូវអ្នកវិនិយោគបានច្រើនជាងគេហើយជាពិសេសគឺអ្នកវិនិយោគដែលចាញ់ពីបណ្ដាប្រទេសស្អាតស្អំប្រទេសដែលមានការអភិវឌ្ឍជឿនលឿនសិង្ហបុរីដែលខ្លាំងជាប្រទេសអ្នកមានរីកចម្រើនខ្លាំងដោយសារតែសិង្ហបុរីអនុវត្តអគោលនយោបាយមួយគេហៅថា Zero Tolerance គឺគ្មានការអនុគ្រោះគ្មានការអត់អន់ចំណេញខាតសម្រាប់អំពើពុករលួយហើយកសាងប្រទេសឲ្យខ្លាយទៅកសាងរដ្ឋាភិបាលឲ្យខ្លាយទៅជារដ្ឋាភិបាលស្អាតស្អំមានកិត្តិយសកេរ្តិ៍ឈ្មោះនៅក្នុងឆាកអន្តរជាតិទី2គឺប្រព័ន្ធធារាសាស្ត្រកម្ពុជាត្រូវមានប្រែប្រឡាយឲ្យបានច្រើនដើម្បីជំរុញកំណើនសេដ្ឋកិច្ចប្រទេសថៃរីកចម្រើនខ្លាំងវិស័យកសិកម្មកើនឡើងខ្លាំងវិស័យឧស្សាហកម្មកើនឡើងខ្លាំងដោយសារតែប្រទេសថៃមានទំនប់មានអាងស្តុកទឹកមានប្រឡាយទឹកគ្រប់គ្រាន់សម្រាប់បម្រើដល់វិស័យកសិកម្មសម័យអង្គរខ្មែររីកចម្រើនខ្លាំងធ្វើកសិកម្មបានច្រើនដងដោយសារតែសម័យអង្គរមានបារាយណ៍មានអាងស្តុកទឹកមានផ្លូវទឹកគ្រប់គ្រាន់សម្រាប់ធ្វើវិស័យកសិកម្មហេតុនេះនៅក្នុងការលើកឡើងជាទូទៅទឹកគឺជាប្រភពនៃជីវិតនៅក្នុងសេដ្ឋកិច្ចទឹកគឺជាប្រភពនៃការរីកចម្រើនផ្នែកសេដ្ឋកិច្ចពីព្រោះមានទឹកអាចបង្កបង្កើនផលជាកសិកម្មហើយឧស្សាហកម្មក៏ត្រូវការទឹកជាចាំបាច់ប៉ុន្តែជារួមមកវិញនៅក្នុងចំណុចទាំងអស់នេះពេលដែលខ្ញុំបានលើកឡើងនៅក្នុងផលប្រយោជន៍ទៀតកម្ពុជាត្រូវការកត្តា2បន្ថែមទៀតជាចាំបាច់ដើម្បីឈានទៅការវិវត្តរីកចម្រើនជឿនលឿនទី1គឺកម្ពុជាត្រូវរក្សាបានស្ថិរភាពសន្តិភាពសន្តិសុខឲ្យបានរយៈពេលយូរទី2គឺកម្ពុជាត្រូវមានធនធានមនុស្សចឹងស្ថិរភាពសន្តិភាពនិងបង្កបរិយាកាសងាយស្រួលដល់កម្លាំងធនធានមនុស្សបញ្ញវន្តរបស់ខ្មែរដើម្បីជំរុញប្រើប្រាស់សមត្ថភាពរបស់ខ្លួនជំរុញកំណើនសេដ្ឋកិច្ចនិងអភិវឌ្ឍប្រទេសជាតិសូមអរគុណច្រើនចំពោះការទស្សនា